ជាតិនេះកាន់តែមានចិត្តមេត្រីអ៊ុយក្រែនបានអះអាងនៅថ្ងៃសប្តាហ៍នេះថាប្រទេសរបស់ខ្លួននឹងទទួលបាននូវការចាប់ថាវិការចំនួន6.6ពាន់លានដុល្លារពីសហភាពអឺរ៉ុបនៅក្នុងរយៈពេល2ខែខាងមុខទៀតនេះបតាមការជាងផ្សាយពីទីភ្នាក់ងារសារព័ត៌មានរ៉យទ័រ នាយករដ្ឋមន្ត្រីអ៊ុយក្រែនលោកដេនីសមីហាល់បានឯកដឹងការពីថ្ងៃសុក្រសប្តាហ៍នេះថាប្រទេសរបស់លោកនឹងទទួលបានថវិកា6000លានអឺរ៉ូឬស្មើនឹង6.6ពាន់លានដុល្លារអាមេរិកពីសហភាពអឺរ៉ុបក្នុងរយៈពេល2ខែខាងមុខនៅក្រោមគណៈកម្មាធិការមួយរបស់ EU សម្រាប់អ៊ុយក្រែនដែលមានរយៈពេលសរុប4ឆ្នាំនេះបាទតាមការចិញ្ចែងផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នាថ្ងៃទី9ខែមីនាឆ្នាំ2024លោកសមីហាល់បាននិយាយថារដ្ឋាភិបាលអ៊ុយក្រែនរំពឹងទទួលបានថវិកា4.5ពាន់លានអឺរ៉ូក្នុង ខែមីនានេះនឹង1.5ពាន់លានអឺរ៉ូទៀតនៅខែមេសាខាងមុខលោកនាយករដ្ឋមន្ត្រីអ៊ុយក្រែនបានលើកឡើងដូចនេះថាក្នុងឆ្នាំនេះយើងមានកោដៅទទួលបានថាវិការប្រហែល16ពាន់លានអឺរ៉ូពីសហភាពអឺរ៉ុបពួកយើងនឹងមានថនធានគ្រប់គ្រាន់ដើម្បីប្រយុទ្ធនិងទទួលច័យជ្នះវាគឺជាកម្មវត្ថុចម្បងរបស់យើងហើយយើងនឹងធ្វើគ្រប់យ៉ាងតាមលទ្ធភាពដើម្បីសម្រេចកោដៅនេះឲ្យបានខណៈឥឡូវសង្គ្រាមប្រឆាំងការឈ្លានពានរបស់រុស្ស៊ីស្ថិតនៅក្នុងឆ្នាំទី3ហើយនោះអ៊ុយក្រែនបន្តត្រូវការជា សម្ប็จនៅការក Kontrol ផ្នែកសេដ្ឋកិច្ចនឹងយោធាពីក្រមសម្ព័ន្ធមិត្តលោកខាងលិចរបស់ខ្លួន ក៏បញ្ជាក់ថាយើងតាមតិនន័យពីក្រសួងហិរញ្ញវត្ថុអ៊ុយក្រែនទីក្រុងគៀវទទួលបានចំនួនថវិកាពីបរទេសសរុប73.6ពាន់លានដុល្លារកាលពីឆ្នាំ2022និងឆ្នាំ2023យ៉ាងណាមិញក្នុងរយៈពេល2ខែដំបូងនៃឆ្នាំ2024នេះអ៊ុយក្រែនទទួលបានថវិកាជនុយត្រឹម1.2ពាន់លានដុល្លារប៉ុណ្ណោះដោយសារតែកង្វះចំនួនធំៗត្រូវបានពន្យាពេលឬជាប់គាំងរដ្ឋមន្ត្រីហិរញ្ញវត្ថុអ៊ុយក្រែនលោកសាហី마ឈិនកូធ្លាប់បាននិយាយថាអ៊ុយក្រែនត្រូវការថវិកាប្រមាណ3000 លានដុល្លារក្នុងមួយខែដើម្បីអាចឆ្លងផុតឆ្នាំ2024កម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា